បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់នៅ website រកលុយមួយបាទដែល website នេះគឺវាល្អមែនទែនបាទគ្រាន់តែបងប្អូនទាំងអស់គ្នាបាទទស្សនានៅវីដេអូដែលខាង website ដាក់ឲ្យបងប្អូនទាំងអស់គ្នានឹងទទួលបានបាទនៅទឹកប្រាក់បន្ថែមពី website មួយនេះអញ្ចឹងក្នុងមួយថ្ងៃយើងចំណាយពេលតែ5វីដេអូទេបាទក្នុងមួយវីដេអូគឺយើងមើលតែបាទ26សេកុងតែប៉ុណ្ណោះសំខាន់ជាងនេះទៀតនៅពេលដែលបងប្អូនទាំងអស់គ្នាបាទធ្វើការចុះឈ្មោះតាមបាទរយៈ link របស់ខ្ញុំដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់បន្ថែមទៀតបាទគឺចំនួន$5ភ្លាមៗតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានបំណងចង់បាទរកប្រាក់ចំណូលពី website ពីកម្មវិធីផ្សេងៗដែលយើងអាចរកលុយបាននោះបងប្អូនទាំងអស់គ្នាអាចបាទសាកល្បងជាមួយនឹង website នេះជាមួយខ្ញុំទាំងអស់គ្នាបាទដែលយើងគ្មានបាទប៉ះពាល់ទៅដល់ការងាររបស់យើងទេបាទគ្រាន់តែយើងចំណាយពេលតែបន្តិចបន្តួចតែប៉ុណ្ណោះក្នុងការរកលុយបាទជាមួយនឹង website មួយនេះអញ្ចឹងបងប្អូនភាគច្រើនប្រហែលជាស្គាល់បាទនៅ channel របស់ខ្ញុំមួយទៀតហើយបាទដែលខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាជាច្រើនបាទពាក់ព័ន្ធនឹងការរកលុយជាមួយនឹងកម្មវិធី online ផ្សេងៗអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាស្គាល់នៅ channel របស់ខ្ញុំមួយនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាដឹងហើយបាទពីរបៀបនៃការរកលុយជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាជាច្រើនមកហើយអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនៅក្នុង channel នេះវិញគឺខ្ញុំក៏មិនខុសពី channel នោះដែរបាទខ្ញុំនឹងរកបាទនៅកម្មវិធីណាដែលល្អកម្មវិធីណាដែលអាចរកលុយបានខ្ញុំនឹងមកបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងពីរបៀបនៃការទទួលទឹកប្រាក់$5ភ្លាមៗបន្ទាប់ពីការចុះឈ្មោះនិងទទួលបានទឹកប្រាក់បាទបន្ថែមទៀតបន្ទាប់ពីយើងមើលវីដេអូជាមួយនឹង website មួយនេះអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបងប្អូនទាំងអស់គ្នានឹងឃើញ link មួយដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូបាទនៅពេលដែលបងប្អូនទាំងអស់គ្នាឃើញ link នេះហើយបងប្អូនទាំងអស់គ្នាចុចនៅលើ link ហ្នឹងទៅបាទគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់នេះនៃ website ហើយអញ្ចឹងជួនកាលនៅពេលដែលបងប្អូនទាំងអស់គ្នាចុចដំបូងវាអាចមិននាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់នេះទេបាទវាអាចឲ្យបងប្អូនទាំងអស់គ្នានឹងនៅឃើញបាទនៅពាណិជ្ជកម្មបាទរបស់ website មួយនេះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចបិទវាចោលហើយបងប្អូនទាំងអស់គ្នាធ្វើការបើកបាទវាម្ដងទៀតមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់បែបនេះហើយអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់បែបនេះហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការចុះឈ្មោះសិនអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងចូលត្រឡប់មកធ្វើការចុះឈ្មោះវិញអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់បាទនៃ website នេះហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចនៅលើពាក្យថា get start ត្រង់នេះបាទដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងយើងអាចចុចត្រង់ហ្នឹងក៏បានបងប្អូនទាំងអស់គ្នាអាចចុចនៅលើពាក្យថា sign up នៅខាងលើនេះក៏បានដែរអូខេអញ្ចឹងយើងកុំឲ្យពិបាកយើងចុចនៅលើពាក្យថា get start នៅត្រង់នេះមកអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា get start ហើយបាទគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់បែបនេះមួយទៀតនេះគឺជាទម្រង់មួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះបាទជាមួយនឹង website មួយនេះបាទអញ្ចឹងនៅក្នុង website មួយនេះគឺវាទាមទារឲ្យបងប្អូនទាំងអស់គ្នានឹងបាទបំពេញនៅ first name និង last nameចឹងទាំងពីរនេះគឺជាឈ្មោះរបស់យើងដែលមានឈ្មោះតកូលផងនិងឈ្មោះរបស់យើងពិតប្រាកដផងមិនមែនថាឈ្មោះពិតប្រាកដទេឈ្មោះអីក៏បានដែរឲ្យតែបងប្អូនទាំងអស់គ្នាដាក់មកប៉ុន្តែវាដូចជាឈ្មោះផងនិងតកូលផងចឹងណាបាទគឺវាមានពីរអូខេបន្ទាប់មកខាងក្រោមនេះគឺវាឲ្យយើងដាក់នៅថ្ងៃខែឆ្នាំកំណើតអូខេអញ្ចឹងខ្ញុំត្រង់នេះខ្ញុំគ្រាន់តែធ្វើការឧទាហរណ៍សិនអញ្ចឹងខ្ញុំនឹងបំពេញដាក់ឈ្មោះនេះបាទស្រីចន្ទថនអូខេបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញពីថាបាទនៅកន្លែងនេះគឺ birthday គឺជាកន្លែងថ្ងៃខែឆ្នាំកំណើតអញ្ចឹងបងប្អូនទាំងអស់គ្នាយកដៃចុចនៅលើនឹងមកបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវធ្វើការរើសឆ្នាំមុនបាទបើសិនជាបងប្អូនទាំងអស់គ្នារើសថ្ងៃខែគឺឆ្នាំគឺវាលោទេអូខេអញ្ចឹងថ្ងៃខែនេះបាទមិនចាំបាច់ថាបងប្អូនទាំងអស់គ្នាតល់តែដាក់ឲ្យត្រូវទេបាទបងប្អូនទាំងអស់គ្នាចង់ដាក់របៀបម៉េចក៏បានដែរបាទសំខាន់ឲ្យតែធ្វើយ៉ាងណាឲ្យតែលើសពីអាយុ18ឆ្នាំអូខេបន្ទាប់ពីយើងរើសឆ្នាំហើយបងប្អូនទាំងអស់គ្នាអាចធ្វើការរើសនេះ
បាននៅថ្ងៃណាអូខេអញ្ចឹងយើងចុចមកបាទនៅពេលដែលចុចមកគឺវានឹងឃើញមកបាទបើសិនជាបងប្អូនអរគ្នាអត់រើអញ្ចឹងគឺវាអត់អាចលោតមកដែរអញ្ចឹងណាអូខេបន្ទាប់មកបងប្អូនអរគ្នាមើលខាងស្ដាំដៃនេះវិញបាទដែលមានពាក្យថា gender gender នេះគឺសំដៅទៅលើភេទរបស់យើងបាទដែលយើងអាចបញ្ជាក់ថាភេទប្រុសនិងភេទស្រីបាទហើយខាងនេះគឺភេទស្រីខាងនេះគឺភេទប្រុសបាទអូខេអញ្ចឹងបងប្អូនអរគ្នាបន្ទាប់មកគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញ email មួយបាទ email គឺបងប្អូនអរគ្នាត្រូវបំពេញ email ខ្លួនឯងមកបាទអញ្ចឹងខ្ញុំសូមដាក់ email របស់ខ្ញុំទីសិនអូខេបន្ទាប់ពីបងប្អូនទាំងអស់គ្នាបាទធ្វើការបំពេញ email និង password រួចហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលខាងក្រោមនេះបាទខាងក្រោមនេះវាគឺជា security របស់វាទេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចបាទធ្វើការចុច tick នៅលើនឹងមកបាទបងប្អូនអរគ្នាបាទដោយកន្លែងនេះគឺនៅពេលដែលជួនកាលនៅពេលដែលយើងចុចសញ្ញា tick ទៅគឺវាមិនលោតចឹងមកទេប៉ុន្តែបើសិនជាយើងចុចគឺវានឹងលោតទម្រង់បែបនេះគឺវាសួរសំណួរយើងដូចនៅខាងលើនេះចឹងបាទគឺវាឲ្យយើងចុចបាទទៅលើភ្លើង stop អញ្ចឹងត្រង់ណាក៏ដោយឲ្យតែមានភ្លើង stop គឺយើងត្រូវតែចុចវាបាទអូខេអញ្ចឹងខ្ញុំចុចទៅនេះមកបាទអូខេអញ្ចឹងបន្ទាប់មកបងប្អូនអរគ្នាចុចនៅលើពាក្យថា verify នៅខាងក្រោមនេះអូខេអញ្ចឹងនៅពេលដែលយើងចុចត្រូវហើយគឺវានឹងលោត tick ឲ្យយើងហើយបាទអញ្ចឹងគឺវាលោតដោយពេលទេពេលណាដែលវាលោតគឺលោតពេលណាដែលអត់លោតក៏វាអត់លោតដែរអូខេអញ្ចឹងបន្ទាប់មកបងប្អូនអរគ្នាត្រូវចុចនៅលើពាក្យថា create account នៅខាងក្រោមបាទយើងចុចនៅលើនឹងមកអូខេបងប្អូនអរគ្នាបាទឥឡូវគឺយើងទទួលបានទឹកប្រាក់បាទចំនួន$5បងប្អូនអរគ្នាប្រហែលជាឃើញបាទនេះគឺជាទឹកប្រាក់ចំនួន$5ដែលយើងទទួលបានពីការចុះឈ្មោះតាមរយៈ link របស់ខ្ញុំអូខេអញ្ចឹងដោយសារតែ website នេះគឺជា website រកលុយអញ្ចឹងគឺវាអាចលោតពាណិជ្ជកម្មមកអញ្ចឹងឯងអូខេអញ្ចឹងនៅពេលដែលវាលោតអញ្ចឹងយើងអាចធ្វើការបិទវាចោលទៅគឺវានឹងលោតមកក្នុងទម្រង់ដើមរបស់វាវិញហើយបាទឥឡូវនេះគឺទី1បងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់ចំនួន$5អញ្ចឹងខ្ញុំប្រាប់ពីរបៀបនៃការរកលុយមួយទៀតដល់បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងខាងដើមគឺខ្ញុំបានបញ្ជាក់ឲ្យថាការរកលុយបែបជាមួយនឹង website មួយនេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែមើលវីដេអូតែប៉ុណ្ណោះបាទអញ្ចឹងវីដេអូដែលយើងត្រូវមើលបងប្អូនអរគ្នាអាចកលេចមកមើលខាងឆ្វេងដៃបាទអញ្ចឹងខ្ញុំសូម scroll ឡើងលើទីសិនបាទអូខេអញ្ចឹងបងប្អូនអរគ្នាកលេចមកមើលខាងឆ្វេងដៃបាទដែលមានចំនួន5វីដេអូអញ្ចឹងក្នុងមួយវីដេអូគឺយើងមើលចំនួនតែ24សេកុងតែប៉ុណ្ណោះអញ្ចឹងគឺវាអត់បានកន្លះនាទីទេអូខេអញ្ចឹងវីដេអូទី1គឺបងប្អូនទាំងអស់គ្នានឹងទទួលបានបាទទឹកប្រាក់ចំនួន61សេនបាទវីដេអូទី2បងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់បាទ32សេនបាទរហូតដល់56សេនអញ្ចឹងវីដេអូនេះវាបានទឹកប្រាក់តែធ្វើការចន្លោះគ្នាបាទដោយសារលុយហ្នឹងចង់និយាយថាលុយវាបានឆ្លាស់គ្នាអញ្ចឹងណាបាទអញ្ចឹងក្នុងមួយថ្ងៃគឺយើងចំណាយពេលមើលតែ5នាទីហើយបងប្អូនទាំងអស់គ្នានឹងទទួលបានបាទទឹកប្រាក់$2ជាងបាទក្នុងមួយថ្ងៃអញ្ចឹងយើងអាចរកប្រាក់ចំណូលក្រៅម៉ោងបានហើយបាទក្នុងមួយថ្ងៃគឺយើងទទួលបាន$2ជាងបើទេ$បងប្អូនអរគ្នាអូខេអញ្ចឹងខ្ញុំនឹងធ្វើការមើលវីដេអូដើម្បីបង្ហាញប្រាប់បងប្អូនអរគ្នាវិញអូខេអញ្ចឹងបងប្អូនអាចបាទបើសិនជាតាំងពីទៅយើងត្រូវមើលទាំងអស់ហើយបាទប៉ុន្តែឥឡូវខ្ញុំគ្រាន់តែឧទាហរណ៍ថាឥឡូវបើសិនបងប្អូនចង់មើលវីដេអូណាមុនឥឡូវឧទាហរណ៍ថាខ្ញុំចង់មើលវីដេអូទី5មុនអូខេអញ្ចឹងយើងចុចនៅលើវីដេអូហ្នឹងមកនៅពេលដែលបងប្អូនអរគ្នាចុចនៅលើវីដេអូទី5គឺវានឹងលោតវីដេអូនៅត្រង់នេះហើយសម្រាប់ទូរស័ព្ទដៃវិញគឺវានឹងលោតវីដេអូនៅខាងក្រោមបាទសម្រាប់លីសវីដេអូហ្នឹងគឺវានៅខាងលើវិញអញ្ចឹងណាបាទព្រោះខ្ញុំបានធ្វើការចុះឈ្មោះតាមរយៈទូរស័ព្ទដៃហើយគឺវីដេអូនេះគឺវានៅខាងក្រោមនេះវិញខ្ញុំនឹងធ្វើការ play វីដេអូមួយបាទបងប្អូនអរគ្នាយើងគ្រាន់តែទស្សនាអញ្ចឹងមកបងប្អូនអរគ្នានឹងឃើញចំណុចពណ៌ខៀវនៅខាងក្រោមនេះគឺវាកំពុងតែដើរហើយអញ្ចឹងនាទីគឺវាលោតតាមនឹងបាទតែ24វិនាទីតែប៉ុណ្ណោះគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់បាទ56សេនបាទអញ្ចឹង website នេះគឺរកប្រាក់បានងាយមែនទែនបាទគឺអត់ពិបាកទេអូខេបន្ទាប់ពីបងប្អូនអរគ្នាមើលចប់គឺបងប្អូនអរគ្នានឹងឃើញពាក្យថា complete នៅខាងក្រោមនេះបាទអញ្ចឹងយើងចុចនៅលើនឹងមក
អូខេអញ្ចឹងបងប្អូនគ្នាឃើញបាទនេះទឹកប្រាក់បាទចំនួន56សេនអញ្ចឹង56សេនគឺវាអត់តន់លោតមកកន្លែងទឹកប្រាក់ចំនួន$5ទេអញ្ចឹងលុះត្រាតែបងប្អូនទាំងអស់គ្នាធ្វើការ refresh បាទ refresh សម្រាប់ទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាត្រូវយកម្រាមដៃអុសពីលើចុះមកខាងក្រោមមកបាទហ្នឹងគឺ refresh ហើយអូខេសម្រាប់ខ្ញុំកុំព្យូទ័រអញ្ចឹងខ្ញុំនឹងធ្វើការ refresh ឲ្យបងប្អូនទាំងអស់គ្នាមើលនេះបាទនេះគឺទឹកប្រាក់បាទ$5.56សេនបាទគឺវានឹងឡើងមកហើយចំនួនដែលយើងមើល view នេះគឺយើងមើល total view ហ្នឹងគឺយើងមើលបានមួយហើយអញ្ចឹងយើងមើលបន្តទៀតមកអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាចំនួន2វីដេអូបាទអញ្ចឹងខ្ញុំនឹងមើលវីដេអូទី4ទៀតបាទបន្តមកយើងចុច play វាទៀតមកបាទអញ្ចឹងវីដេអូគឺវានឹងដើរឲ្យបងប្អូនអរគ្នាអញ្ចឹងគិតទៅយើងគិតថា20អីយើងគិតថា30វិនាទីចុះអញ្ចឹងយើងគិតថា2វីដេអូវាស្មើនឹង1នាទីអញ្ចឹងគិតទៅគឺតែ2នាទីកន្លះទេអញ្ចឹងយើងគិតថាយើងចំណាយរយៈពេល3នាទីចុះបាទសម្រាប់រកលុយជាមួយនឹង website មួយនេះអញ្ចឹងបងប្អូនអរគ្នាអាចគុណបានបាទ24វិនាទីហ្នឹងអូខេអញ្ចឹងយើងចុចលើ complete មកបាទអញ្ចឹងគឺវាឃើញចំនួនទឹកលុយនៅទីនេះទៀតហើយអញ្ចឹងដើម្បីឲ្យចំនួនទឹកលុយឡើងមកលើនេះហើយចំនួន view ឡើងមកលើនេះអញ្ចឹងបងប្អូនអរគ្នាយើងត្រូវតែធ្វើការ refresh វាម្ដងទៀតបាទឃើញហ៎បាទចំនួនទឹកប្រាក់គឺ$6.8សេនអូខេ total view គឺយើងមើលចំនួន2ដងហើយអញ្ចឹងបងប្អូនអរគ្នាត្រង់នេះខ្ញុំសូមបង្ហាញត្រឹមតែប៉ុណ្ណេះទេបាទពីកន្លែងដែលយើងត្រូវការមើលវីដេអូដើម្បីទទួលបានទឹកប្រាក់បន្ថែមអញ្ចឹងបងប្អូនអរគ្នាអាចទស្សនាវីដេអូហ្នឹងឲ្យបានអស់អញ្ចឹងណាអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនមកកន្លែងទៀតអញ្ចឹងបងប្អូនអរគ្នាត្រូវកលេចមកមើលខាងលើសម្រាប់ទូរស័ព្ទដៃវិញគឺវាមានសញ្ញាត្រេ3បងប្អូនអរគ្នាចុចលើកន្លែងសញ្ញាត្រេ3មកគឺវានឹងបង្ហាញចំណុច3នេះមកហើយបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងសម្រាប់កុំព្យូទ័រហើយនិងទូរស័ព្ទដៃគឺវាមានទម្រង់ខុសគ្នាបន្តិចបន្តួចបាទអញ្ចឹងបងប្អូនអរគ្នាអាចចុចនៅលើពាក្យថា My Account នេះមកវានឹងឃើញពាក្យថា Dashboard បាទ Referral Profile Withdraw អូខេអញ្ចឹង Dashboard គឺយើងចូលទៅកន្លែងនេះហើយបាទ Dashboard យើងនឹងហើយបាទអញ្ចឹងកន្លែង referral បាទ referral ហ្នឹងគឺជាកន្លែងដែលយើងរកបាទចំនួនចង់និយាយថាយើងយកអានេះណា link បងប្អូនអរគ្នាចង់ជាប់មាត់បាទ link referral code ដើម្បីឲ្យគេធ្វើការចុះឈ្មោះដើម្បីយើងទទួលបានទឹកប្រាក់បន្ថែមអីចឹងណាបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា referral បងប្អូនទាំងអស់គ្នានឹងឃើញបាទនេះគឺ link បាទនេះ link នេះណាយើង copy link នឹងមកបាទយកទៅឲ្យគេធ្វើការចុះឈ្មោះតាមយើងមកណាបាទអូខេហ្នឹងទី1ហើយបាទយើងរកទឹកប្រាក់បានដោយបងប្អូនទាំងអស់គ្នាចុះឈ្មោះតាម link របស់គេបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់បាទចំនួន$5រកលុយទី2គឺបងប្អូនទាំងអស់គ្នាត្រូវតែមើលវីដេអូរបស់វាបាទខាង website ហើយមួយទៀតគឺបងប្អូនអរគ្នាឲ្យគេធ្វើការចុះឈ្មោះតាមបាទអញ្ចឹងអានេះការចុះឈ្មោះតាមគ្នានេះគឺជាការផ្ដល់ទឹកប្រាក់ឲ្យគ្នាទៅវិញទៅមកតែប៉ុណ្ណោះអូខេបន្ទាប់មកបងប្អូនអរគ្នាត្រូវកលេចមកមើលកន្លែងខាងក្រោមគឺ profile ខាងក្រោមមួយទៀតគឺវាមានពាក្យថា withdraw អូខេអញ្ចឹងយើងចុចនៅលើពាក្យថា withdraw ហ្នឹងគឺជាកន្លែងដែលបងប្អូនអរគ្នាធ្វើការដកទឹកប្រាក់បាទជាមួយនឹង website មួយនេះដកទឹកប្រាក់គឺបងប្អូនអរគ្នាអាចធ្វើការដកតាម Western Unionបាទ Western Union គឺបងប្អូនអរគ្នាដកទឹកប្រាក់ចាប់ពី$100បាទចាប់ពី$100រហូតទៅដល់បាទ$200អូខេ$200អញ្ចឹងមួយទៀតគឺយើងអាចធ្វើការដកទឹកប្រាក់បាទជាមួយនឹង PayPal account បាទ PayPal account ចាប់ពី$80បាទរហូតទៅដល់$150បាទហើយអញ្ចឹងមួយទៀតបាទគឺយើងអាចធ្វើការដកតាម Web Money បាទប៉ុន្តែ Web Money នេះវាអត់សូវទូលំទូលាយទេបាទអ្វីដែលទូលំទូលាយនេះគឺវាមាន Payoneer ហើយនិង PayPal account បាទអញ្ចឹងយើងអាចធ្វើការដកតាម Payoneer និង PayPal account មកបាទដែលធ្វើការដកនេះគឺវាចាប់ពី$80ដូចគ្នាបាទហើយអញ្ចឹងដោយសារតែ website នេះមានគេដកទឹកប្រាក់បានទើបខ្ញុំធ្វើការ view ឡើងវិញបាទតាមដោយសារមិត្តភ័ក្តិខ្ញុំធ្វើការដកបានអញ្ចឹងណាអូខេអញ្ចឹងបងប្អូនអរគ្នាបើសិនជាអាចខ្ញុំនឹង review ឲ្យបងប្អូនអរគ្នាធ្វើការដកទឹកប្រាក់បាទជាមួយនឹង PayPal account វិញបាទដោយសារតែ PayPal account គឺវាមានហុងស៊ុយខ្ពស់បាទដែលវាទូលំទូលាយអញ្ចឹងណាបាទដោយសារតែ PayPal account នៅពេលបងប្អូនខ្លះក៏អត់ដឹងថា
មានលុយនៅក្នុង PayPal ហើយយើងអាចដកលុយចាយបានចឹងអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងថាតើលុយនៅក្នុង PayPal account យើងចាយបានឬក៏អត់បងប្អូនអាចទស្សនានៅក្នុង channel របស់ខ្ញុំមួយនេះឬក៏បងប្អូនទាំងអស់គ្នាអាចសិក្សានៅក្នុង channel របស់ខ្ញុំនេះដដែលបាទដោយសារតែខ្ញុំបានធ្វើវីដេអូហើយតែប៉ុន្តែគ្រាន់តែខ្ញុំអត់ទាន់បានផុសទៅអញ្ចឹងណាវីដេអូដែលពាក់ព័ន្ធនឹងរបៀបនៃការដូរលុយពីPayPal ចូលទៅក្នុងគណនីវិញ AVA ឬក៏ Aslida អីហ្នឹងបាទគឺខ្ញុំអត់ទាន់បានផុសទៅអញ្ចឹងបងប្អូនគ្នាបាទសម្រាប់បងប្អូនដែលមិនទាន់ Subscribe នៅ Channel របស់ខ្ញុំទេសូមបងប្អូនអរគ្នាជួយម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធនឹងកន្លឹះនៃចំណេះដឹងរបៀបនៃការរកលុយអីផ្សេងអញ្ចឹងគឺបងប្អូនអាចបាទជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយផងអូខេអញ្ចឹងបងប្អូនអរគ្នាបាទវីដេអូមួយនេះបាទខ្ញុំដូចជាអស់ហើយបាទអញ្ចឹងបងប្អូនអរគ្នាបើសិនជាបងប្អូនអរគ្នាចង់ដឹងពីបញ្ហាផ្សេងបងប្អូនអរគ្នាអាច comment នៅខាងក្រោមវីដេអូបានអូខេអញ្ចឹងវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជួបគ្នានៅក្នុងវីដេអូក្រោយ